មានសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃទី20បាទនាំមេមកវាកាត់បាទមុនវាកាត់ពេលគេចាក់ថ្នាំចាក់អីគេពិនិត្យឈាមពិនិត្យអីគ្រប់បែបយ៉ាងបាទប៉ុន្តែខ្ញុំមិនអាចថតបានវែងឆ្ងាយទេបាទថតតិចហ្នឹងបាទគេរៀបចំពិនិត្យឈាមពិនិត្យអីគ្រប់បែបយ៉ាងហើយមិនលួចថតថតធម្មតាវិញថតតិចហ្នឹងបាទតបមកក៏រៀបចំមុខសង្ហោយបាទគេចាក់ថ្នាំចាក់អីហើយគេឲ្យយើងតមុនវាកាត់ឲ្យយើងទៅសម្រាប់ទៅផឹកកាហ្វេផឹកអីខ្ញុំក៏មិនផឹកកាហ្វេផឹកអីបានទៅថតទេសភាពនៅជុំវិញមន្ទីរពេទ្យហ្នឹងបាទបើនៅយើងនៅជាន់ទី4បាទហ្នឹងក៏ថតទៅក៏ពេលគេប្រាប់ថាអូប្រពន្ធអ្នកឯងវាកាត់ហើយហើយហ្នឹងហើយទៅយកអទេសយកអីមករុញបាទខ្ញុំក៏ចុះជាន់ក្រោមហ្នឹងទៅយកអទេសយកអីបាទហើយមេក៏វាកាត់ហើយក៏ត្រឡប់មកវិញបាទហើយក៏អរគុណមកតែអ្នកនរគ្នា